តើពាក្យ computer មានប្រភពដើមមកពីភាសាអ្វី?ជាការពិតណាស់ computer ត្រូវបានបង្កើតឡើងនៅឆ្នាំ1832ដោយតក្កករជនជាតិអង់គ្លេសម្នាក់មានឈ្មោះថា Charlie Babbage ដែលពាក្យ computer ដូចយើងហៅនាពេលបច្ចុប្បន្ននេះគឺមានប្រភពដើមនៅក្នុងភាសាឡាតាំងដែលពាក្យដើមនោះសរសេរថា computare នៃរបស់ពាក្យ computare នេះគឺបកប្រែថាគណនារាប់គិតឬក៏បូកសរុប